Tang dop krom ni, no lekum pool on le, dal chum nai chran ching ke, diamond man chi krom Manchester City no lie. Pray mật dal tam dan bao tot nai lekum pool on le, procot chi chach ba hai tha, krom Manchester City, ku chi krom dal chum nai chran ching ke, nuknong ka nom yokila ko, knong mur de kal, knong mur de kal, chap tang pilok pep ko de yola, mok luk nom krom Manchester City. ប៉ុន្តែប្រិយមិត្តមានដឹងទេថាក្រុម Manchester City មិនមែនជាក្រុមដែលចំណាយច្រើននោះទេនៅក្នុងការទិញដូរកីឡាករដែលក្រុមដែលស្ថិតនៅក្នុងលេខរៀងទី 1 នោះគឺក្រុម Manchester United ទៅវិញទេដូច្នេះមកដឹងក្លឹបទាំង 10 នៃលេខកំពូលអង់គ្លេសដែលចំណាយច្រើនជាងគេតាំងពីឆ្នាំ 2016 មក លេខរៀងទី 10 ក្រុមហុងក្រហម Liverpool បានចំណាយ 268 លាន អឺរ៉ូ លេខរៀងទី 9 ក្រុម Aston Villa ចំណាយអស់ 332 លាន អឺរ៉ូ លេខរៀងទី 8 ក្រុម Wolverhampton ចំណាយអស់ 373 លាន អឺរ៉ូ លេខរៀងទី 7 ក្រុម Newcastle United ចំណាយអស់ 380 លាន អឺរ៉ូ លេខរៀងទី 6 ក្រុម Tottenham Hotspur ចំណាយអស់ 427 លាន អឺរ៉ូ លេខរៀងទី 5 គឺក្រុម West Ham United ចំណាយអស់ 431 លាន អឺរ៉ូ លេខរៀងទី 4 ក្រុមកំភ្លើងធំ Arsenal ចំណាយអស់ 638 លាន អឺរ៉ូ លេខរៀងទី 3 ក្រុម Manchester City ចំណាយអស់ 667 លាន អឺរ៉ូ លេខរៀងទី 2 ក្រុម Tokyo Chelsea ចំណាយអស់ 830 លាន អឺរ៉ូ ចំណែកឯក្រុមដែលមានលេខរៀងទី 1 នៅក្នុងការចំណាយច្រើនជាងគេនោះគឺក្រុម Manchester United ចំណាយអស់ 702 លាន អឺរ៉ូ ប្រិយមិត្តកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាបន្តបន្ទាប់ទៀត